លខ្ញុំបានយល់នាងអូផាមួយដងចងចិត្តជុំនាងលើនាងគ្មានប្រាកំពតស្នាយរាប់រយពាន់ខែក៏ចិត្តនៅស្នាយស្រីរួមដើរអង្គុយគេងចិត្តតែមួយគឺមានតែអ្នកដែលឲ្យខ្ញុំផុតព្រួយជួយលុបបំបាត់ជីវិតព្រះឆាអាត្រៀតថ្មនឹងអូននៅទីណាបងសូមប្រាប់ថាបងនឹកណាពតនេះរៀមសូមផ្ញើស្នេហ៍នឹងអ្នកហើយជាម្ចាស់ទូជីវិតសូនអូនគុំក្រឡាំងប្រែផ្លាស់ចោលបចោល